រដ្ឋចំនួន206ក្រសាសាដែលរੂនៅក្នុងសង្កាត់ទួលសង្កែទី2ដែលមាននៅវិវាទដីធ្លីអរិយពេជជាច្រើនឆ្នាំនិយាយពេលនេះគឺបានទទួលនៅក្នុងប្លង់កម្មសិទ្ធិស្របច្បាប់ហើយក្រោយពីអាជ្ញាធរបានដោះស្រាយនៅវិវាទមួយនេះបានចប់សពគ្រប់រដ្ឋបាលរដ្ឋាភិបាលភ្នំពេញបានប្រកលវិញ្ញាបនបត្រសម្គាល់ម្ចាស់អចលនវត្ថុជួលដល់ប្រជាប្រវត្តចំនួន206ក្រសាសានៅក្នុងសង្កាត់ទួលសង្កែទី2ខណ្ឌឬស័យកៅ ក្រៅពីអាញាធរិទ្ធនីភ្នំពេញបានធ្វើការដោះស្រាយវិវាទរហូតបានទទួលជោគជ័យនិងឈានដល់ការធ្វើប្លង់កម្មសិទ្ធិស្របច្បាប់ជូនពិធីប្រគល់ទទួលវិញ្ញាបនបត្រសម្គាល់មជ្ឈាចលនវត្ថុនេះបានធ្វើឡើងនៅព្រឹកថ្ងៃទី5ខែកក្កដាឆ្នាំ2023ក្រោមវត្តមានលោកសារិនវណ្ណាប្រធានមន្ត្រីរៀបចំដែនដីនគរូបនិកម្មសំណងនិងសូរិយដីរិទ្ធនីភ្នំពេញតំណាងឯកឧត្តមខួងស្រេងអភិបាលរិទ្ធនីភ្នំពេញនិងលោក ឯកខុនឌឿនអភិបាលខណ្ឌរឹស័យកៅនៅទីស្ដະការរដ្ឋបាលសង្កាត់ទួសង្កែទី2ខណ្ឌរឹស័យកៅលោកឯកខុនឌឿនបានលើកឡើងពីស្ថានភាពតូទៅនៅក្នុងមូលដ្ឋានខណ្ឌរឹស័យកៅដែលប្រជាពលរដ្ឋនោះនៅចិត្ត20ម៉ឺននាក់ក្នុងនោះអញ្ញាធម៌បាលរដ្ឋានៅសន្តិសុខ សវត្ថិភាពជូនដល់ប្រជាពលរដ្ឋបានយ៉ាងល្អប្រសើរជាមួយនឹងការបម្រើសេវាជូនដល់ប្រជាពលរដ្ឋតាមរយៈច្រកចិញ្ចូវតែមួយបានលឿននឹងមានតម្លាភាពផងដែរបែបប៉ុនតឹងបញ្ហាដីធ្លីគឺជាបញ្ហាដ៏ស្មុគស្មាញមួយហើយតាមការណែនាំរបស់អាយ៉ាដាំខូនស្រីងអញ្ញាធោខាររិស័យកៅបានធ្វើការដោះស្រាយវិវាទដីធ្លីជាបន្តបន្ទាប់រហូតឈានដល់ការធ្វើបានកម្មសិទ្ធិស្របច្បាប់ជូនដល់ប្រជាពលរដ្ឋនេះពេលនេះលោកសេរិនវណ្ណាបានមានប្រសាសន៍ថា ដីដែលទទួលបានប្លង់កម្មសិទ្ធនេះពីដើមមកគឺរត់លក់ឲ្យមន្ត្រីរាជការក្រុងភ្នំពេញក្នុងមូលោទំហប30ម៉ែត្រគឺមានតម្លៃ250000រៀលតាំងពីទស្សវត្សឆ្នាំ1990មកហើយនៅឆ្នាំ2000ក៏បានកាត់ឡើងជាវិវិដីធ្លីដែលត្រូវបានអាជ្ញាធរនិងមន្ត្រីរៀបចំដែនដីនគរូបនីយកម្ម សំណងនឹងសរិយដីរិទ្ធិនីប្រំពេញបានធ្វើការសម្រាប់សម្រួលនឹងដោះស្រាយជាមួយនឹងប្រជាពលរដ្ឋជាបន្តបន្ទាប់រហូតឈានដល់ការបញ្ចប់វិវាទទាំងស្រុងនិងបានផ្ដល់កម្មសិទ្ធិស្របច្បាប់ទាំង206គ្រួសារនៅពេលនេះដែលអាចឲ្យប្រជាពលរដ្ឋយកបានកម្មសិទ្ធិនេះទៅប្រាស្រ័យបានគ្រប់បែបយ៉ាងទាំងលក់ទាំងបញ្ចាំនិងការធ្វើអ្វីៗផ្សេងទៀតដើម្បីបណ្ការនៅជីវភាពរស់នៅរបស់ប្រជាពលរដ្ឋ